đây nha, tất cả các anh em trong ngày này ខ្ញុំមកបំពងត្រីញ៉ាំជាមួយនឹងទឹកត្រីកោះកុងនេះខ្ញុំមានត្រីត្រីរបស់យើងហ្នឹងអូឡើងល្អល្អខ្លាំងមែនតើមកហ្មងណាបន្តមកទៀតសម្រាប់បន្លែវិញខ្ញុំមានជាមួយទាំងជីគ្រប់មុខតសក់ស្បៃក្តោបស្បៃកញ្ញាញ់ជាមួយនឹងក្រតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងសម្អាតត្រីឲ្យស្អាតសិនខ្ញុំប្រើអំបិលដើម្បីលាងត្រីហ្នឹងណាឥឡូវនេះខ្ញុំចាប់ដើមលាងសាច់ដើម្បីដាក់បំពងត្រីដាក់សាច់ចូលពងទាចាក់ទឹកចូលបន្តិចខ្ញុំចាប់ផ្ដើមបុកទឹកត្រីកោះកុងច្បងឡើយខ្ញុំបុកខ្ទឹមសជាមួយនឹងម្ទេសទុំសិនតំទៀតខ្ញុំដាក់ម្សៅស៊ុបស្ករសទឹកត្រីទឹកក្រូចឆ្មារតែបើយើងបានឆ្អិនហើយខ្ញុំចាប់ដាក់លើកវាចឹងឥឡូវនេះហូបរបស់យើងបានឆ្អិនហើយតោះចាប់ដាក់ញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយនេះត្រីបំពងរបស់យើងឡើងទៅនងញ៉ាំខ្លាំងមែនតើហ្មងណាហើយឡើងស្រួយខ្ញោកអូត្រីល្អខ្លាំងណាតើមកញ៉ាំចាប់ដាក់ផ្ទាប់
ងខ្លោមិនដឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយ